សហរដ្ឋអាមេរិកមិត្តិសហរដ្ឋអាមេរិកបានប្រកាសលុបឈ្មោះក្រុមប្រធាននាយកថាបតីវេណេស៊ុយអេឡេជាង2បញ្ជីតុនកម្មបន្តពីប៉ុន្មានសព្ដាមុនទីក្រុងវ៉ាស៊ីនតោនអះអាងថាខ្លួននឹងអនុវត្តចំណាត់ការដ៏៣លើកទឹកចិត្តដល់កិច្ចសន្តិសុខរវាងរដ្ឋាភិបាលម៉ាដូរ៉ូនិងក្រុមប៉ប្រជាឆាំងវេណេស៊ុយអេឡេដែលគនត្រូលដោយសហរដ្ឋអាមេរិក សហរដ្ឋអាមេរិកបានដកទណ្ឌកម្មចាញ់ពីសញ្ញាតម្នាក់របស់ប្រធានាធិបតីវេនេស៊ុអេឡាលោក Nicolas Maduro បន្ទាប់ពីប៉ុនប៉ងសម្ប ዳ មុនទីក្រុងវ៉ាស៊ីនតោនបានអះអាងថាខ្លួនកំពុងអនុវត្តចំណាត់ការដើម្បីលើកទឹកចិត្តដល់ការសន្តិភាពរវាងរដ្ឋាភិបាលលោក Maduro ហើយនឹងក្រុមប្រជាប្រឆាំងវេនេស៊ុអេឡាដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន Al Jazeera នៅថ្ងៃសៅរ៍ទី18ខែមីនាឆ្នាំ2022ក្រសួងយុទ្ធភូអាមេរិកបានប្រកាសការពី សុកសបដានីថាខ្លួនបានលុបឈ្មោះលោកខាលូសអេរិកម៉ាល់ពីការភ្លូរេសអតីតរដ្ឋមន្ត្រីរដ្ឋាភិបាលវេណេស៊ុយអេឡាទិញពីបញ្ជីឈ្មោះមួយដែលលោកជាប់កាលពីឆ្នាំ2017ក្រុមការចោតប្រកັນពីបាត់បំផ្លាញលទ្ធិប្រជាធិបតេយ្យលោកម៉ាល់ពីការភ្លូរេសត្រូវចេញពីខាងភាររាជរបស់លោកម៉ាដូរ៉ូគូបញ្ជាក់ថាចំណាត់ការខាងលើធ្វើឡើងបន្ទាប់ពីចំនួនរវាងក្រុមមន្ត្រីចន់គពូអាមេរិកនិងលោកម៉ាដូរ៉ូនៅទីក្រុងការ៉ាកាលពីខែមីនាកន្លងទៅដែលត្រូវបានគេមើលឃើញថា កាព្យាយិមដើម្បីជំរញកិច្ចចរចារវាងរដ្ឋាភិបាលលោក마ដូរ៉ូហើយនិងក្រុមអ្នកនយោបាយប្រឆាំងរបស់វេណេស៊ុយអេឡាកាលពីខែឧសភារដ្ឋបាលប្រធានាធិបតីអាមេរិកលោកជូបៃដិនក៏បានចាប់ផ្ដើមបន្តធុរបន្ថយតន្តកម្មសេដ្ឋកិច្ចមួយចំនួនដែលបានដាក់លើវេណេស៊ុយអេឡាផងដែរ។ហានឈួរអោតសុតព្យាបាលឯកទេសសំឡាក់សសាយឆ្អឹងសាច់ដុំ